อายุดำอภิสันเตบัณฑิตสสุขาថ្លែងពីភាពចាំបាច់ដែលរាជរដ្ឋាភិបាលនីតិកាថ្មីសម្រាប់ជន់ហ្វ្រាំងកាផ្ទេមុខងារទៅឲ្យរដ្ឋបាលថ្នាក់ក្រោមជាតិអាយុដំអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានគណៈកម្មាធិការជាតិសម្រាប់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិកោជអបបានមានប្រសាសន៍ថា រាជរដ្ឋាភិបាលកម្ពុជានីតិកាលទី7ក្រុមការដឹកនាំរបស់សម្ដេចថបតីហ៊ុនម៉ាណែតបានសម្រេចផ្អាកផ្ទេមុខងារពីថ្នាក់ជាតិទៅថ្នាក់ក្រោមជាតិមួយរយៈសិនដោយបញ្ជាក់ក្នុងន័យដើមថាជាការជន់ហ្វ្រាំងដើម្បីពិនិត្យកែលម្អនិងបង្កើនគុណភាពលើការអនុវត្តមុខងារដែលបានផ្ទេទៅហើយនិងធានាថាមុខងារថ្មីៗដែលត្រៀមផ្ទេទៅបន្ថែមទៀតនឹងត្រូវបានអនុវត្តប្រកបដោយគុណភាព ការថ្លែងរបស់អាយុដំអភិសន្តិបណ្ឌិតសសុខាបានធ្វើឡើងក្នុងពិធីបើកសិក្ខាសាលាពីគ្រូយុបុលស្ដីពីការជ្រើសរើសនិងការគ្រប់គ្រងមន្ត្រីផ្នែកលើកិច្ចព្រមព្រៀងការងារដែលបម្រើការងារនៅក្រសួងស្ថាប័ននិងរដ្ឋបាលថ្នាក់ក្រោមជាតិរៀបចំនៅខេត្តរតនគិរីនាព្រឹកថ្ងៃទី9ខែតុលាឆ្នាំ2024នេះ ជន់ហ្វ្រាំងផ្អាកមួយរយៈបើតាមអាយុដំអភិសន្តិបណ្ឌិតមិនមែនមានន័យបែបអវិជ្ជមានក្នុងគំណាយទម្រង់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិនោះទេពីព្រោះឆ្លងកាត់ការអនុវត្តរយៈពេល13ឆ្នាំមកនេះប្រជាពលរដ្ឋអ្នកទទួលសេវាក្តីអង្គការជាតិអន្តរជាតិនិងប្រទេសជាមិត្តដូចជាស្វីសអាល្លឺម៉ង់និងអូស្ត្រាលីក្តីបានបង្ហាញការគាំទ្រនិងពេញចិត្តជាខ្លាំង គាំទ្រនិងពេញចិត្តក៏ព្រោះតែរាជរដ្ឋាភិបាលនីតិកាមុនក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនិងដោយមានសម្ដេចក្រឡាហោមសខេងអតីតឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាអតីតប្រធានកោជអបបានផ្ទេមុខងារជាង8រយប្រភេទជាបន្តបន្ទាប់ទៅឲ្យរដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌនិងឃុំសង្កាត់ ជាក់ស្ដែងយន្តការច្រកចេញចូលតែមួយបាននឹងកំពុងធ្វើឲ្យរដ្ឋរកចំណូលពីកម្រៃសេវាសាធារណៈរាប់លានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំខណៈប្រជាពលរដ្ឋជាអ្នកស្នើសុំសេវាក៏បាននឹងកំពុងរីករាយសាទរលើការងារនេះពីព្រោះសេវានៅគៀកពួកគាត់មានតម្លាភាពនិងគុណភាពក្នុងន័យនេះអាយុដំអភិសន្តិបណ្ឌិតឧបនាយករដ្ឋមន្ត្រីបានផ្ដល់ការពន្យល់ងាយៗអំពីភាពចាំបាច់ដែលរាជរដ្ឋាភិបាលត្រួតពិនិត្យនិងវាតម្លៃឡើងវិញលើការងារមួយច
ត់នៅថ្នាក់ក្រមជាតិដែលតម្រូវឲ្យរាជរដ្ឋាភិបាលដាក់ចេញយន្តការអតិភិបមួយចំនួនដើម្បីពង្រឹងគុណភាពធនធានមនុស្សនៅថ្នាក់ក្រមជាតិឲ្យបានសមស្របជាស្ដីសិក្ខាសាលានៅថ្ងៃនេះក៏ជាផ្នែកមួយនៃយន្តការពង្រឹងគុណភាពធនធានមនុស្សផងដែរជាមួយគ្នានេះអាយុដាមអភិសន្តិបណ្ឌិតបានបន្ថែមថាក៏ចុះអបក៏កំពុងពិនិត្យមើលបន្ថែមលើប្រភេទសេវាមួយចំនួនទៀតដែលរដ្ឋបាលថ្នាក់ក្រមជាតិមានតម្រូវការដើម្បីឈានទៅផ្ទេឬការសម្រួលឲ្យបានកាន់តែល្អប្រសើរនឹងចាំតម្រូវការជាក់ស្ដែងរបស់ប្រជាពលរដ្ឋនៅស្ថានភាពនៃរដ្ឋបាលថ្នាក់ក្រមជាតិនីមួយនេះមួយអ៊ូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់សុប្រៀថេអូវើអ៊ូស្ត្រងក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា